ខ្ញុំសូមជូនជំរាបឈ្មោះយើងខ្ញុំយុទ្ធនារីក៏ផលិតអំបិលបដិវត្តរីករាយផលិតអំបិលឲ្យបានច្រើនបំផុតជូនឱកាសនិងប្រជាជន Bye.